គឺជួនជាតិអាកាំងពួកគាត់សួរខ្ញុំគាត់សួរខ្ញុំថាខ្ញុំឯងនឹងភរិយារបស់ខ្ញុំនឹងដែលមានពេលវេលាផ្ទាល់ខ្លួនអត់ចុះរស់នៅផ្ទះជាមួយគ្នាទៅធ្វើការជិះឡានជាមួយគ្នាហើយក្រុមហ៊ុនតែមួយអញ្ចឹងខ្ញុំឯងនឹងភរិយារបស់ខ្ញុំនឹងគឺថាសឹងនឹង24ម៉ោងបងប្អូនបាទគឺថារស់នៅជាមួយគ្នាតើពួកគាត់សួរខ្ញុំនឹងតើពួកខ្ញុំនឹងធុញទ្រាន់គ្នាអត់ជំរាបសួរបងប្អូនអរគ្នាបាទសុខសប្បាយជាទេបាទអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំបាទសូមលើកយកប្រធានបទមួយដែលពាក់ព័ន្ធទៅនឹងរឿងគ្រួសារបាទដូចថាតើប្តីប្រពន្ធគួរតែមានពេលវេលាផ្ទាល់ខ្លួនដែរឬទេបាទអញ្ចឹងចំណែកបងប្អូនទាំងអស់គ្នាវិញតើយល់ឃើញយ៉ាងណាដែរបាទសូមបងប្អូនជួយខមមិនចែករំលែកពីបទពិសោធន៍រៀងៗខ្លួនបាទអញ្ចឹងសម្រាប់ខ្ញុំមានទាំងចំណុចល្អចំណុចមិនល្អបាទចំពោះរឿងថាពេលវេលាផ្ទាល់ខ្លួនហ្នឹងបាទដោយសារតែមូលហេតុអីបាទនៅពេលដែលយើងមិនទាន់រៀបការគឺយើងមានពេលវេលាផ្ទាល់ខ្លួនរបស់យើងហ្នឹងគឺច្រើនឆ្នាំហើយត្រូវឯងបងប្អូនបាទអញ្ចឹងនៅពេលដែលយើងរៀបការហើយពេលវេលាផ្ទាល់ខ្លួនរបស់យើងហ្នឹងចាប់ផ្ដើមខ្លីទៅខ្លីទៅបាទគឺយើងត្រូវមានពេលវេលាសម្រាប់គ្រួសារវិញបាទដោយបងប្អូនខ្លះគាត់សឹងនឹងអត់មានពេលវេលាផ្ទាល់ខ្លួនទេបាទដោយពេលវេលាត្រូវបកគោលឲ្យក្រុមគ្រួសារទាំងអស់សម្រាប់ឲ្យកូនសម្រាប់ឲ្យភរិយាបាទទៅណាមកណាគឺក្រុមគ្រួសារបាទអញ្ចឹងដូចខ្ញុំបាននិយាយខាងលើអញ្ចឹងថាគឺមានទាំងចំណុចល្អទាំងចំណុចមិនល្អអញ្ចឹងវាស៊ីសងទៅលើមនុស្សទេត្រូវទេបងប្អូនបាទចំណុចឥឡូវខ្ញុំសូមនិយាយចំណុចមិនល្អមុនអូខេដូចបងប្អូនខ្លះគាត់ខូចត្រូវទេបងប្អូនបាទដូចពេលដែលគាត់មានពេលវេលាផ្ទាល់ខ្លួនគាត់ទៅដើរលេងខាងក្រៅគាត់ទៅធ្វើរឿងប្រដេផ្ដាឬមួយអីចឹងទៅបងប្អូនបាទជួនកាលទៅគាត់មិនទៅធ្វើរឿងប្រដេផ្ដាឬមួយអីលួចមានស្រីមានអីទេតែមិត្តភក្តិនាំទៅប្រដេផ្ដាបាទដោយថាងបានឃ្លាតឆ្ងាយពីប្រពន្ធកូនឬគ្រួសារក៏មានកំណត់មួយបែកឆ្វេងបាទមិនមែនដូចថាសុំភរិយាឬប្រពន្ធកូនហ្នឹងទៅមានពេលវេលាផ្ទាល់ខ្លួនហ្នឹងដូចយើងធ្វើការអស់កម្លាំងហត់អីនុយហត់អីចឹងទៅចង់រីឡាក់កុំឲ្យ stress ពេកឬមួយអីចឹងមិនមែនបែបហ្នឹងទេទៅជាបែកឆ្វេងទៅជាគិតទៅមានបញ្ហាអីផ្សេងដោយខ្លួនឯងឬក៏មិត្តភ័ក្ដិមួយចំនួនហ្នឹងជាមិត្តភ័ក្ដិមិនល្អនាំយើងហ្នឹងទៅដើររកផ្លូវខុសបាទអញ្ចឹងដូចខ្ញុំនិយាយចឹងគឺថាស៊ីសងទៅលើមនុស្សបាទសម្រាប់ដូចថាពេលវេលាផ្ទាល់ខ្លួនហ្នឹងយើងធ្វើឲ្យវាទៅល្អគឺល្អបើយើងធ្វើឲ្យទៅមិនល្អគឺមិនល្អបាទហើយដោយពេលវេលាផ្ទាល់ខ្លួននឹងមួយទៀតនៅពេលដែលយើងថាឥឡូវហ្នឹងគឺក្រុមគ្រួសារហៅយើងទៅដូចថាជាលក្ខណៈដូចគ្រួសារដល់ទៅពេលអញ្ចឹងទៅយើងភរិយារបស់យើងរែងកូនអីចឹងទៅគាត់ដូចថាគាត់មានពេលវេលាផ្ទាល់ខ្លួនគាត់ទៅផ្ទះក្រុមគ្រួសារគាត់ដល់ទៅពេលអញ្ចឹងទៅយើងទៅតែយើងអត់មានប្រពន្ធកូនឬមួយអីទៅហើយខាងក្រុមគ្រួសារយើងហ្នឹងឬមួយកំមិតភ័ក្រឯហ្នឹងចាប់ដើមសួរដូចថាអូណាពុនណាកូនដល់ពេលយើងប្រាប់ថាអូគាត់អត់បានមកទេគាត់ត្រូវទៅផ្ទះគ្រួសារឬមួយអីចឹងទៅហើយម្នាក់ជួនកាគិតផ្សេងដូចថាកម្មវិធីគ្រួសារឬមួយកម្មវិធីអីជុំគ្នាមិនក៏មកជុំគ្នាឬមួយអីសាច់ចំបាច់មានពេលវេលាផ្ទាល់ខ្លួនឬមួយក៏មិនអីចឹងទៅចេះតែនិយាយទៅធ្វើឲ្យចូលទៅជាគាត់ឲ្យគាត់ហ្នឹងចាប់ដើមគិតបាទគួរតែពេលវេលាដែលសប្បាយដល់តែពេលចាប់ផ្ដើមគេនិយាយ1 2 1 2ទៅធ្វើឲ្យគាត់ហ្នឹងពីមុនអត់ដែរគិតចំណុចហ្នឹងទេដល់តែពេលគាត់ស្ដាប់គេហើយគាត់ចាប់ផ្ដើមគិតចំណុចហ្នឹង
ដល់តាពីគាត់អាចទៅផ្ទះវិញពួកគាត់នឹងអាចមានបញ្ហាគ្នាបាទអញ្ចឹងខាងប្រុសក៏អញ្ចឹងខាងស្រីក៏អញ្ចឹងនៅពេលខាងស្រីក៏ទៅផ្ទះគ្រួសារអីចឹងទៅគេសួររកប្តីទៅបាទពីព្រោះទំនៀមទម្លាប់ខ្មែរយើងឬមួយក៏ទំនៀមទម្លាប់របស់មនុស្សមួយចំនួនពួកគាត់ចូលចិត្តដូចសួរដូចថាពេលដែលមានគ្រួសារឃើញដើរតាមម្នាក់ឯងចូលចិត្តសួររកម្ខាងទៀតបាទដល់តែពេលអញ្ចឹងទៅមិនត្រឹមតែសួររកហើយនិយាយច្រើនបងប្អូនបាទនិយាយដូចថាអញ្ចឹងអញ្ចោះចេះអញ្ចោះដោយបងប្អូនធ្លាប់ដឹងហើយបាទបាទអញ្ចឹងពេលវេលាផ្ទាល់ខ្លួនពេលខ្លះគឺវាមិនល្អដែរបាទអញ្ចឹងយើងនិយាយពីចំណុចល្អវិញបាទអឺនៅពេលយើងធ្វើការយើងអស់កម្លាំងយើង stress ដូចបងប្អូនមួយចំនួនគាត់ប្រកាសជាដឹងថាពេលខ្លះទៅយើង stress ខ្លាំងនៅពេលយើងមកដល់ផ្ទះពេលអឺដូចថាកូនយើងអីចឹងចែកចាយឬមាត់លឺមាត់អីអីចឹងទៅគឺយើងខួរក្បាលអត់បានសម្រាកឬមួយក៏កូននឹងគិតតែទីរញ៉ាំនេះរនោះឬមួយក៏ដូចថាឲ្យយើងនឹង busy ជាមួយត្រូវធ្វើអីចឹងហ្នឹងបងប្អូនបាទខ្ញុំមិននិយាយចំពោះតែមនុស្សប្រុសគឺខ្ញុំនិយាយទាំងពីរនាក់បងប្អូនបាទមិនថាមនុស្សប្រុសឬមនុស្សស្រីបងប្អូនបាទដល់ពេលកូនយើងចឹងទៅធ្វើឲ្យពួកគាត់ហ្នឹងចេញពីធ្វើការមកហត់ហើយអស់កម្លាំងហើយ stress ហើយចាប់ដើមមួម៉ៅធុញទ្រាន់បាទដល់ពេលចឹងទៅគាត់ចង់មានពេលវេលាផ្ទាល់ខ្លួនដូចគាត់ទៅ relax ទៅអីធាក់កង់ឬមួយក៏ដើរអីចិត្តសាយឬក៏ទៅហាត់ប្រាណហាត់កីឡាឬមួយអីចឹងហ៎បាទឬមួយក៏ថាជួបជុំមិត្តភ័ក្តិអីចឹងសោះបាទតែកុំឲ្យពេលដែលយើងជួបជុំហើយយើងយកអាពេលវេលាយើងជួបជុំហ្នឹងទៅស្ដាប់សម្ដីគេហើយយកបញ្ហាយកមកចូលផ្ទះវិញក៏វាមិនល្អដែរបើយើងចង់ទៅរីឡាក់យើងគួរតែថាយើងទៅរីឡាក់បាទយើងទៅសម្រាកខួរក្បាលយើងឬមួយអីចឹងទៅធាក់កង់ដើរលេងមាត់ទន្លេឬអចិសាយឬមួយអីចឹងទៅបងប្អូនបាទអញ្ចឹងមូលហេតុដែលខ្ញុំលើកសំណួរនឹងយកមកដើម្បីឲ្យបងប្អូនជួយត្រិះរិះពិចារណាដោយសារតែខ្ញុំដោយបងប្អូនទាំងអស់គ្នាធ្លាប់បានដឹងថាខ្ញុំហើយនឹងភរិយារបស់ខ្ញុំនឹងគឺធ្វើការជាមួយគ្នាបាទដល់ទៅពេលអញ្ចឹងទៅគឺជួនជាតិរកៀងពួកគាត់សួរខ្ញុំគាត់សួរខ្ញុំថាខ្ញុំហើយនឹងភរិយារបស់ខ្ញុំនឹងដែលមានពេលវេលាផ្ទាល់ខ្លួនអត់ចុះរស់នៅផ្ទះជាមួយគ្នាទៅធ្វើការជិះឡានជាមួយគ្នាហើយក្រុមហ៊ុនតែមួយអញ្ចឹងខ្ញុំហើយនឹងភរិយារបស់ខ្ញុំនឹងគឺថាសឹងនឹង24ម៉ោងបងប្អូនបាទគឺថារស់នៅជាមួយគ្នាតើពួកគាត់សួរខ្ញុំនឹងតើពួកខ្ញុំនឹងធុញទ្រាន់គ្នាអត់គឺពួកខ្ញុំអត់ធុញទ្រាន់គ្នាទេបងប្អូនណាសម្រាប់ខ្ញុំគឺខ្ញុំយល់ថាសប្បាយចិត្តបាទដូចថាខ្ញុំបាននៅក្បែរមនុស្សដែលខ្ញុំស្រឡាញ់ពេញ24ម៉ោងលើ24ម៉ោងពីព្រោះមុននេះខ្ញុំសម្រាប់ចិត្តរៀបការជ្រើសរើសយកគាត់គឺខ្ញុំសម្រេចចិត្តនៅក្បែរគាត់ពេញ24ម៉ោងបងប្អូនបាទដល់ទៅពេលអញ្ចឹងទៅពេលយើងមានបញ្ហាអីយើងចេះភាសាគ្នាដោះស្រាយគ្នាបាទសម្រាប់ដែរដូចថាទៅណាមកណាអញ្ចឹងទោះបីយើងទៅជាគ្រួសារក៏ដោយបងប្អូនពេលខ្លះទៅចេះលឺអ្នកផ្សេងគេនិយាយចាក់ផាយើងអីចឹងណាបងប្អូនបាទដូចថាអត់ដែរមកម្នាក់ឯងឬមួយអីចឹងឯងពេលហៅអីចឹងទៅដឹងតែមកថាទាំងគូចឹងឯងដូចគេចង់និយាយថាយើងខ្លាចប្រពន្ធឬប្រពន្ធនឹងខ្លាចប្តីអត់ហ៊ានទៅណាមកណាម្នាក់ឯងចឹងតោះតែទៅទាំងពីរនាក់បានទៅចឹងបងប្អូនបាទដូចខ្ញុំបាននិយាយខាងលើចឹងថាគ្រួសារគឺថាអ្នកខ្លះទៅគេនិយាយឲ្យល្អអ្នកខ្លះទៅគេនិយាយចាក់រុកយើងឲ្យយើងឆ្លោះគ្នាបាទចឹងបងប្អូនដែលមានគ្រួសារហើយសូមបងប្អូនមុននឹងសម្រេចចិត្តដូចថាឆ្លោះគ្នាបែកបាក់គ្នាសូមបងប្អូនគិតឲ្យបានវែងឆ្ងាយពីព្រោះពេលដែលបងប្អូនសម្រាប់ចិត្តរៀបការស្រឡាញ់គ្នាគឺអត់មានអ្នកណាបង្ខំយើងទេត្រូវទេបងប្អូនគឺយើងជ្រើសរើសដោយខ្លួនឯងដល់ទៅពេលបងប្អូនសម្រាប់ចិត្តបែកគ្នាគ
ឺឆ្លោះគ្នាប្រកែកគ្នាយកត្រូវរកឈ្នះរៀងរៀងខ្លួនបាទតាមពិតទៅគឺបងប្អូនទាំងពីរគឺអត់មានអ្នកអត់មានអ្នកគេហៅថាចាញ់ទេបាទគឺសត្វតនជាអ្នកឈ្នះកូនទេគឺជាអ្នកចាញ់បាទអញ្ចឹងនៅក្នុងប្រធានបទហ្នឹងខ្ញុំអត់មានអីវែងឆ្ងាយទេបាទគ្រាន់តែថាចង់រំលឹកទៅដល់បងប្អូនដែលមានក្រុមគ្រួសារបើថាយើងដាក់ចិត្តរៀបការស្រឡាញ់គ្នាហើយគឺពេលវេលាផ្ទាល់ខ្លួនរបស់យើងហ្នឹងគឺវាកាន់តែខ្លីគឺយើងកុំបន្ទោសឬមួយក៏ខឹងដល់ណាម្នាក់អីបាទគឺភាគច្រើនគឺយើងត្រូវតែមានតែពេលវេលាសម្រាប់គ្រួសារគឺជារឿងល្អបាទអញ្ចឹងខ្ញុំបាទសូមអរគុណទៅដល់បងប្អូនអរគុណដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទបើខ្ញុំបាទមានពាក្យពេចខុសឆ្គងត្រង់ណាដោយមិនដឹងខ្លួនខ្ញុំបាទសូមអភ័យទោសទុកជាមុនបាទអញ្ចឹងខ្ញុំបាទសូមបញ្ចប់វីដេអូត្រឹមហ្នឹងបាទខ្ញុំបាទសូមអរគុណទៅដល់បងប្អូនអរគុណដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ